លេចឮដំណឹងថាតារាឆ្នើមរបស់ក្រុមបាល់ទាត់រៀលម៉ាឌ្រីតម្នាក់នេះនឹងសម្រេចចិត្តសម្រាប់ការផ្ទេរទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់បាសេឡូណានារដូវក្តៅខាងមុខនៅរយៈពេលថ្មីៗនេះបើយោងទៅតាមការចុះផ្សាយពី Football Transfer បានបង្ហាញឲ្យដឹងថាតារាឆ្នើមរបស់ក្រុមបាល់ទាត់រៀលម៉ាឌ្រីតបានសម្រេចចិត្តច្បាស់លាស់ហើយថាគេនឹងយល់ព្រមសម្រាប់ការផ្ទេរទៅចូលរួមជាមួយនឹងក្រុមគូប្រជែងបាសេឡូណាដោយគ្មានតម្លៃខ្លួននៅដំណាច់រដូវកាលនេះជាស្ដែងបើយោងទៅតាមប្រភពខាងលើបានដឹងផ្ដែថាកីឡាករខ្សែប្រយុទ្ធ Marco Asensio ហាក់មានភាពអាក់អន់ចិត្តចំពោះការខ្វះខាតពេលវេលាលេងដោយទើបតែបានចូលលេងនៅជម្រើសដំបូងត្រឹមតែ11ប្រកួតតែប៉ុណ្ណោះនៅរដូវកាលនេះដែលជាហេតុធ្វើឲ្យគេចង់ដាច់ចេញយ៉ាងម៉េចវាត្រូវបានគេដឹងទីថាកីឡាកររ៉ាភីញ៉ាអាចនឹងត្រូវបានក្លឹបបាត់បាសេឡូណាពិចារណាលក់ចេញវិញប្រសិនបើ Marco Asensio បានផ្ទេរមកកាន់ក្លឹបនោះបាទទោះបីជាពួកគេទទួលបានចំណាយទឹកប្រាក់ប្រមាណ50លានផោនសម្រាប់កីឡាករខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលកាលពីរដូវក្តៅមុនក៏ដោយគួរនឹងប្រធាន Marco Asensio បានចំណាយពេលជាច្រើនឆ្នាំមកហើយជាមួយក្លឹបបាទរៀលម៉ាឌ្រីតចាប់តាំងពីបានផ្ទេរពីក្លឹបបាទរៀលម៉ាឡូកានៅឆ្នាំ2015ហើយចាប់តាំងពីពេលនោះមកគេអាចរបានគ្រប់បញ្ចុះទីបានចំនួន55គ្រាប់ទាំង FC បានចំនួន29លើកក្នុងចំណោម266ប្រកួត